ប្រទេសកម្ពុជាមានភាពរីកចម្រើនគួរឲ្យកត់សម្គាល់សម្រាប់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះរួមមានការវិនិយោគលើវិស័យនានាដូចជាការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថ្មីៗសំណង់អគារខ្ពស់ៗការរស់នៅប្រកបដោយភាពស៊ីវិល័យ រួមទាំងការរីកចម្រើនផ្នែកប្រព័ន្ធធនាគារនិងហិរញ្ញវត្ថុផងដែរវិញគឺជាធនាគារចល័តដ៏ជោគជ័យមួយនិងដំបងគេបង្អស់នៅកម្ពុជាដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយសម្រួលដល់ប្រជាជនកម្ពុជាគ្រប់រូបទទួលបានសេវាកម្មហិរញ្ញវត្ថុដែលមានភាពងាយស្រួលសម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃជាមួយនឹងការកសាងនូវមូលដ្ឋានគ្រឹះដ៏រឹងមាំប្រកបដោយទំនុកចិត្តខ្ពស់នៅកម្ពុជា វិញទទួលបាននូវការរីកចម្រើនយ៉ាងខ្លាំងនិងមានបណ្ដាញភ្នាក់ងារវិញជាង 3,300 កន្លែងនៅទូទាំងប្រទេសខ្ញុំបើកវិញរយៈពេល 5 ទៅ 6 ឆ្នាំហើយបងវិញផ្ដល់សេវាកម្មដល់អតិថិជនដូចជាបងវិក័យប័ត្រទឹកភ្លើងនិងវិក័យប័ត្រផ្សេងៗបញ្ចូលលុយតាមទូរស័ព្ទគ្រប់ប្រព័ន្ធ រាល់ថ្ងៃនេះវិញអាចមានអតិថិជនកម្មករបងចាក់អាចមកបើកលុយកន្លែងខ្ញុំបានចាប់ពីខ្ញុំបើកវិញនេះមកខ្ញុំបានទទួលស្គាល់ថាវិញពិតជាល្អមែន ជាលទ្ធផល វិញទទួលបានអាជ្ញាប័ណ្ណជាធនាគារឯកទេសនៅក្នុងឆ្នាំ 2014 ពីធនាគារជាតិនៃកម្ពុជាផងដែរធនាគារឯកទេសវិញមិនត្រឹមតែជាអ្នកផ្ដល់សេវាកម្មសម្រាប់អតិថិជនម្នាក់ៗប៉ុណ្ណោះទេថែមទាំងជាអ្នកផ្ដល់នូវសេវាកម្មសម្រាប់ក្រុមហ៊ុនជាដៃគូផ្សេងៗទៀតផងដែរដូចជាសេវាបង់វិក័យប័ត្រសេវាបើកប្រាក់បៀវត្ស និងសេវាទូទាត់ទំនិញតាមប្រព័ន្ធអ៊ីនធឺណិតជាដើមការដែលយើងសហការជាមួយវិញពិតថាវិញគឺជាប្រាណមួយដែលមានការសរសើរពីប្រជារដ្ឋទូទាំងទាំងអស់អញ្ចឹងការដែលក្រុមហ៊ុនមួយអាចធ្វើការជាមួយវិញបានវាក៏ជាចំណែកមួយអាចជួយសាងកេរ្តិ៍ឈ្មោះម៉ានីឡៃឲ្យកាន់តែប្រសើរឡើងថែមទៀតផងដែរមីនីបៀក៏សម្លឹងឃើញចំណុចសំខាន់និងភាពងាយស្រួលជាច្រើនសម្រាប់ផ្ដល់ជូនពួកគាត់ ទីមួយដូចជាពាក់ព័ន្ធនឹងបុគ្គលិកមួយចំនួនដែលគាត់មានចំណេះដឹងមិនអាចសូម្បីតែអានឬសរសេរភាษาខ្មែរបានប៉ុន្តែគាត់មានលទ្ធភាពអាចប្រើប្រាស់សេវាកម្មវិញដើម្បីបើកប្រាក់ខែបានយ៉ាងងាយស្រួល We must select the wing because the wing is the most supported payment method from the Cambodian people. So currently the half of our EU microfinance our customers are using the wing services when they pay our installment loan ជាទូទៅអតិថិជនអាចប្រើសេវាកម្មវិញបានតាមរយៈទូរស័ព្ទដៃរបស់ខ្លួនដែលមានករណីវិញឬតាមរយៈភ្នាក់ងារវិញដែលស្ថិតនៅជិតផ្ទះរបស់គាត់ផងដែរខ្ញុំបើកករណីវិញនេះរយៈពេល1ឆ្នាំហើយគឺមានភាពងាយស្រួលមែនតើសម្រាប់ការបង់ទឹកភ្លើងនិងបញ្ចូលការទូរស័ព្ទ នឹងអាចដើរទៅញ៉ាំបានផងដែរខ្ញុំមកទីនេះគឺដកប្រាក់ពីវិញបងប្អូនខ្ញុំផ្ញើពីប្រទេសថៃមកខ្ញុំចូលចិត្តប្រើវិញព្រោះវិញផ្ដល់ភាពងាយស្រួលហើយនឹងរហ័សពេលខ្លះយើងផ្ញើតាមឡានអីចឹងទៅវាអត់សូវសុវត្ថិភាពដូចតាមវិញវិញលឿនហើយយើងមានរហ័សសុវត្ថិភាពចង់តែអ្នកដំណើរធ្វើជាភ្នាក់ងារវិញវាងាយស្រួលអ្នកដែលត្រូវការលុយ ភ្លាមភ្លាមវេទៅវេមកផ្លេតបានភ្លាមធនាគារឯកទេសវិញធ្វើការប្រកបដោយវិជ្ជាជីវៈនិងផ្ដល់តម្លៃខ្ពស់ដល់អតិថិជនបុគ្គលិកភាគទុនិកអ្នកងារដៃគូអាជីវកម្មនិងអ្នកដែលពាក់ព័ន្ធនានាជាផ្នែកមួយដ៏សំខាន់ក្នុងការអភិវឌ្ឍក្រុមហ៊ុនលើសពីនេះទៅទៀតធនាគារឯកទេសវិញក៏បានធ្វើការយកចិត្តទុកដាក់លើការការពារបរិស្ថាននិងកិច្ចការសង្គមនានាផងដែរ ដោយផ្នែកលើគុណតម្លៃសំខាន់ៗរបស់ខ្លួនរួមមានការតាំងចិត្តការគោរពគ្នាទៅវិញទៅមកភាពស្មើគ្នាសេវាកម្មល្អនិងការធ្វើការងារប្រកបដោយវិជ្ជាជីវៈខ្ញុំសៀមអរវត្តខ្ញុំជាតំណាងផ្នែកលក់ដែលកាន់តំបន់ដង្កោរឿងជោគជ័យរបស់ខ្ញុំគឺខ្ញុំអាចដោះស្រាយបញ្ហាជូនភ្នាក់ងារវិញបានបាទអារម្មណ៍ខ្ញុំជាក់ស្ដែងពេលដែលខ្ញុំមកកាន់តំបន់នេះ គឺខ្ញុំចង់ឲ្យតំបន់ហ្នឹងពោពេញទៅដោយពណ៌បៃតងនៅខាងក្រៅពេលដែលធ្វើការគឺប្រឈមមុខខ្លាំងគឺដោយសារតែឥឡូវហ្នឹងមិនមែនមានតែវិញមួយទេដែលចាញ់វេលុយអញ្ចឹងអ្វីដែលសំខាន់គឺខ្ញុំត្រូវតែព្យាយាមពង្រឹងភ្នាក់ងាររបស់ខ្ញុំហើយបើចំពោះនៅខាងក្នុងវិញបើសិនជាពេលដែលខ្ញុំមានបញ្ហាអីដែលខ្ញុំដោះស្រាយអត់បានខ្ញុំស្នើទៅខាងថ្នាក់លើអញ្ចឹងបញ្ហាហ្នឹងគឺ
យកទៅនិយាយជាមួយគ្នាយកទៅភាសាជាមួយគ្នានៅក្នុងធីមមួយគ្នាធនីគារឯកទេសវិញនឹងនាំមកនៅសេវាកម្មនិងបច្ចេកវិទ្យាថ្មីថ្មីសម្រាប់បំពេញតម្រូវការរបស់អតិថិជនរួមមានដូចជាកម្មវិធីទូរស័ព្ទវិញ Mobile App និងបច្ចេកវិទ្យា NFC ជាដើមជាមួយនឹងភាពរីកចម្រើនរបស់ក្រុមហ៊ុនវិញមកដល់បច្ចុប្បន្ននេះនាងខ្ញុំសូមថ្លែងអំណរគុណទៅដល់អ្នកពាក់ព័ន្ធទាំងឡាយរួមមានភ្នាក់ងារវិញអតិថិជនវិញហើយនិងដៃគូវិញដែលកំពុងប្រាស្រ័យនិងបន្តប្រាស្រ័យសេវាកម្មរបស់ក្រុមហ៊ុនវិញក្រុមហ៊ុនវិញនឹងនាំចូលសេវាកម្មថ្មីថ្មីបន្តទៀតដើម្បីបង្កើនចំណូលរបស់ភ្នាក់ងារវិញនិងតម្រូវការអតិថិជនជាចុងក្រោយចង់វេលុយវេតាមវិញ